ແລະបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយបង្ហាញអំពីការចិញ្ចឹមមន់ទាជាលក្ខណៈគ្រួសារនិងចម្រុះគ្នាបងប្អូនឥឡូវនេះគឺជាមន់ស្វាទាវាប៉ាបងប្អូនប្រធានបងមកចិត្តសម្រាប់ដាក់ទានេះកន្លែងមន់ចូលបាទអញ្ចឹងយើងកន្លែងទៅនេះបណ្ដាយើងរៀបចំបានល្អទៅនោះការចិញ្ចឹមសត្វរបស់យើងមានគ្រាន់តែជ័យ បាទហើយគឺផ្នែកទីបាទខាងនេះគឺផ្នែកកូនទីដែលទើបនឹងញាស់ហើយយើងត្រូវមានគឺកុំឲ្យត្រូវខ្យល់អីណាខ្ញុំទីកបាបាទហើយចំណែកនេះគឺមន់មន់ថ្ងៃនេះឲ្យស៊ីពីពេលទេវាត្រឹកម៉ោង 8 ហើយវាឡើង 4 3 ហ្នឹងអញ្ចឹងការចិញ្ចឹមមួយនេះគឺយើងផ្ដល់ចំណីគឺមានបើចំណីសម្រាប់មួយទៅគួនឬក៏ក្លឹកកំធំភេទបាទហ្នឹងដាក់ទឹកបាទវីដេអូនេះផងដែរខ្ញុំបង្ហាញពីការទាសពៅគាត់បានចាប់រំលោភពីកប៉ាល់